บ่าสุดสุดเลยบางคนเนาะคือในไทยนี่จะมีบัตรสอดคลาคลาแบบปอนจนจะมวยนังกาปลาปลาสเต็ปบอกจ้องใจผมเลยจากการในต่างออกเนี่ยจะตัวตื้อกาปลาปลาซาวน์ซิสเต็มยังเคยยังสังเกตเคยทำมีนกาปลาปลาอยู่แบบเตลเลอมิดเสิร์ฟบรรทัดยังอัดบ้านจับอารมณ์ท้าสเต็ปบอกบอกยังคือปลายจมูกหนึ่งเพลิงเดรัจหัดนี่ให้ตัวเธอเอาสเน็คบอกบอกยังมีนปัญหาค้าง power supply ได้ยังอัดบ้านกระทาเพลิงโนตินุกเป็นมีนกาล้างหรือจ๊อหรือก็เพลิงหมดสาวอีเตยังจับอารมณ์ท้ายเตลเลอมิดเสิร์ฟบอกยังคือยังบ้านปลาปลาในอยู่แบบทำไมตัวเบียតែជាក់ស្ដែងដូចស្តេកបុកមួយនេះគឺមានការឡើងចុះភ្លើងបណ្ដាលឲ្យវាខូច power supply ហេតុនេះហើយគឺខ្ញុំ recommend ឲ្យបងប្អូនគួរតែប្រើអាគុយ UBS ជាមួយ step box ដើម្បីការពារនៅពេលវាមានបញ្ហាណាមួយនៅពេលដែលយើងកំពុងតែលេងជាក់ស្ដែងបាទអរគុណដល់ចរ៉ាន់បាទអញ្ចឹងមួយរយៈនេះយើងសង្កេតឃើញថាបងប្អូននឹងមានបញ្ហាច្រើនជាមួយនឹងប្រព័ន្ធសំឡេងរបស់គាត់ជាពិសេសសម្រាប់បងប្អូនដែលប្រើប្រព័ន្ធ Digital សម្រាប់បងប្អូនដែលប្រើប្រព័ន្ធ Digital ដូចខ្ញុំបាននិយាយច្រើននៅក្នុងមេរៀនហើយក៏ក្នុងវីដេអូដែរបងប្អូនគួរតែហ៊ានចំណាយលុយបន្តិចបន្តួចដើម្បីយើងប្រើ UPS ទប់ជាមួយនឹង Mixer យើងម្ចាស់គឺ Mixer Digital បាទអញ្ចឹងទេបើសិនជាបងប្អូនអត់បានប្រើជាមួយនឹង UPS ទេភ្លើងយើងអត់ដឹងទេវាឡើងចុះឡើងចុះដែរយូរទៅបង្កទៅជាបញ្ហាធំប៉ះពាល់ដល់ power supply របស់វាហើយយ៉ាងណាដូចជាមួយនេះអញ្ចឹងបាទ stake box មិនដាស់បាទ DL32 បាទធំបាទមានថ្មីបាទនេះប្រើបានតែ2ដងទេហើយស្រាប់តែមានបញ្ហាជាមួយនឹង power supply របស់វាអញ្ចឹងទេបងប្អូនគួរតែហ៊ានចំណាយបើសិនជាបងប្អូនប្រើជាមួយ mixer digital ហើយប្រើជាមួយ stake box បងប្អូនប្រើការពារតែជាមួយ mixer វាមិនអីទេប៉ុន្តែបើសិនជាមានបញ្ហាជាមួយនឹង stake box វារាប់ទុកថាមានបញ្ហាទាំងអស់បាទអញ្ចឹងទេបទពិសោធន៍របស់ VA Sound យើងគឺយើងប្រើគឺយើងតែងតែប្រើមួយសម្រាប់ mixer ហើយមួយទៀតគឺយើងប្រើសម្រាប់ stake box តែម្ដងបាទគឺការពារក្នុងការភ្លើងឡើងចុះភ្លើងខ្សោយឬក៏មានហានិភ័យក្តៅតាក់ខ្សែក៏ធ្វើឲ្យប្រព័ន្ធសំឡេងយើងនៅតែដំណើរការនេះជាវីដេអូខ្លីមួយដែលយើងចែកជូនបងប្អូនបាទពីព្រោះមួយរយៈនេះយើងឃើញថាខាងភ្លើងបាទភ្លើង LED screen ច្រើនមានបញ្ហាតែ power supply ទេបាទនេះជាមូលហេតុដែលវាបណ្ដាលមកពីភ្លើងបាទពេលខ្លះភ្លើងយើងអត់ស្រួលយើងនៅបន្តប្រើប៉ុន្តែសម្រាប់ភ្លើងសម្អីអានឹងខ្ញុំអត់និយាយទេពីព្រោះយើងមិនអាចប្រើ power supply សំទោសមិនអាចប្រើ UPS បានទេប៉ុន្តែសម្រាប់ sound ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនគួរតែហ៊ានចំណាយលុយបន្តិចបន្តួចដើម្បីយើងការពារកុំឲ្យមានបញ្ហាអ្វីកើតឡើងដល់ការងាររបស់យើងជាពិសេសមិនត្រឹមតែគ្រាន់តែការពារអីវ៉ាន់យើងទេវាការពារដល់ការងាររបស់យើងណាឲ្យមានបញ្ហាប្រកដាទីបាទអញ្ចឹងនេះជាវីដេអូខ្លីមួយបងប្អូនគួរតែហ៊ានទិញទៅបាទ UPS មួយសម្រាប់ mixer មួយទៀតសម្រាប់ stake box របស់យើងបាទនេះក៏មិនថោកដែរបងប្អូនខ្វិចបាត់យើងឃើញអញ្ចឹងមែនបើថាថ្លៃបាទបាទអញ្ចឹងអរគុណអត់មានអីទៀតទេបងប្អូនមានប៉ុណ្្នឹងទេគ្រាន់តែចែកជូនបងប្អូនមកសម្រាប់អ្នកដែលប្រើប្រព័ន្ធ digital បាទគួរតែមាន UPS ទៅកុំប្រើ direct ច្រើនពេកបាទអញ្ចឹង power supply នេះវាខូចនៅពេលដែលយើងអត់ទាន់ធ្វើអីមិនអីទេតែត្រាប់កម្មវិធីជីវពងដំណើរការវាខូចអានឹងគ្រោះថ្នាក់ហើយបាទអញ្ចឹងអរគុណបាទសូមជម្រាបលា